នេះលងងៀតបាត់ថ្ងៃទឹកទីដល់8ខែកក្កដាមកកាលាឋានស្មាតអូសអិនរបស់ក្រុមបាតតភ្នំពេញក្រោនមកក្រុមភ្នំពេញក្រោនឯកសន្តានអាវពណ៌ក្រហមមកក្រុមអគ្គិសនីកម្ពុជាឯកសន្តានអាវពណ៌ផ្ទៃមេឃបាទការប្រគល់នេះមុននឹងចាប់ផ្ដើមក៏មានការគ្រប់ភ្លេងជាតិនៃប្រជាជាតិកម្ពុជាផងដែរការបាល់ដំបងពីក្រុមម្ចាស់ផ្ទះមកជួយសុសាអេស៊ីលវ៉ាបាទហើយមានឱកាសបាទនៅក្នុងការប្រគល់នេះច្រើនបាទសម្រាប់ក្រុមម្ចាស់ផ
ៅភ្នំពេញក្រោនបាទកន្លែងនេះបកកំហុសនៅមានបាល់ free kick ហើយបាល់ free kick មិននេះលើកទី1អានេះលើកទី2បាទកីឡាករ Valerie Rishin បាទសុទ្ធមួយជើងទៅបាទសោកស្ដាយបាននេះទៅបុកបកោទីបាទបុករបាទីឡើងគឺបាទហើយឡងចេញមកវិញអត់មានអ្នកបន្ថែមបានទេក៏ឃ្លៀចេញពីខ្សែការពាររបស់ Disney កម្ពុជាបន្តមកទៀតបាទក្រុមបាទភ្នំពេញក្រោនបាទមានឱកាសបាទរកក្របបាល់បាទបញ្ចូលទីបាទនេះរូបភាពយឺតសារជាថ្មីបាទកីឡាករ Valerie Rishin អាម៉ានីតែតមួយក្បាលបាទចូលបាល់សម្រាប់បាទដោយកីឡាករ Andres Nito Rondon នៅក្នុងនាទីទីបាទ16បាទក្របបាល់សុទ្ធបញ្ចូលទីត្រង់ចំណុចនេះបាទក្របបាល់បាទសុទ្ធបញ្ចូលទី2ចម្ងាយមួយជើងបាទហើយប៉ះជាមួយនឹងដៃរបស់អ្នកចាំទីឈិនឆៃណុតបន្ថែមក្របនាំមុខបាទនាទីទី28បាទដោយកីឡាករលេខ33បាទម៉ាឈូស៊ូសាអេស៊ីលវ៉ាបាទកន្លែងនេះមកក្របទៀតបាទប៉ុន្តែបាទញ៉ាកដាតឲ្យនេះបាទនេះគឺអបសាយហើយចុងក្រោយម៉ាឈូស៊ូសាអេស៊ីលវ៉ានេះតដែលបាទជាអ្នករកក្របបន្ថែមបាទ3ទល់នឹង0បានសម្រេចនៅក្នុងនាទីទី37រូបភាពកន្លែងនេះដែលម៉ាឈូស៊ូសាអេស៊ីលវ៉ាទាញម៉ាជើងហើយក៏សុទ្ធបាទផុតជើងវិស្ណុហើយផុតឈិនឆៃណុតទៅទៀតត្រង់ចំណុចនេះបាទដែលបាទគេថាអ្នកគ្រប់គ្រងពេញចិត្តបាទសម្រាប់ម៉ាឈូស៊ូសាអេស៊ីលវ៉ានេះមែនតើមិនតាន់អស់ទេក្របបាល់នៅតែមាននៅក្នុងការប្រកួតនេះនាទីទី40ពលគឺបាល់ចេញពីជើងរបស់ប៉ៅប៉ុនវុទ្ធីហើយកីឡាករលេខ19ប្រតិវត្តចាត់ចែងតែម្ដងនៅក្នុងនាទីទី40បើការនៅមុខបន្ថែម4ទល់នឹង0ក្នុងការប្រកួតបាទវគ្គបាទទី1អញ្ចឹងនាទីដែលនៅសេសសល់បាទក្រុមទាំងពីរព្យាយាមបាទវិបកទៅវិញទៅមកតែមិនមានក្របបាល់សុទ្ធបញ្ចូលទីគ្នាទេចូលដល់ក្នុងវគ្គទី2វគ្គទី2យើងឃើញថាការប្រកួតនេះបាទចាប់ផ្ដើមបាទរន្ធើនដោយសារតែមានការផ្លាស់ប្ដូរច្រើនហើយថ្ងៃនេះទាំងអធិស្ឋានកម្ពុជាទាំងភ្នំពេញក្រោនបាទមានការផ្លាស់ប្ដូរ5នាក់អស់ដូចគ្នាហើយកន្លែងនេះគឺការមិនយល់ចិត្តគ្នាអ្នកចាំទីជាមួយនឹងខ្សែការពីររបស់អធិស្ឋានកម្ពុជាអត់យល់ចិត្តគ្នាបាទអញ្ចឹងបញ្ចូលបានសម្រាប់បាទក្របទី5មកដល់កីឡាករលេខ19ប្រតិវារនៅក្នុងនាទីទី64ម៉ាឈូស៊ូសាអេស៊ីលវ៉ាបាទរាប់រងបាល់11ម៉ែត្របាទក្រោយកំហុសទៅលើពៅពុនវិធីក្នុងប្រអប់គ្រោះថ្នាក់តែជួយបានបាទដោយកីឡាករឈិនឆៃណុតបាទឈិនឆៃណុតជួយបានបន្តមកទៀតត្រង់ចំណុចនេះគិតថានឹងគ្មានក្របបាល់កាត់ឡើងនេះព្រោះថាដល់ចុងការប្រកួតមែនតែនហើយផ្ទុយទៅវិញសុកបញ្ញាសុកបញ្ញាលើកបាល់ចូលមកហើយប្រតិវារជាអ្នកបន្ថែមប្រតិវារជាអ្នកបន្ថែមក្របហេតស្រិចរបស់ខ្លួននៅក្នុងនាទីទី88អញ្ចឹងពេលវេលានៅសេសសល់រួមជាមួយនឹងម៉ោងបន្ថែម3នាទីសម្រាប់ការប្រកួតវគ្គទី2ក៏មិនមានក្របបាល់សុទ្ធបញ្ចូលទីបន្ថែមដែរពលគឺលទ្ធផលរក្សា6ទល់នឹង0ដល់ចាប់ការប្រកួត